334 base option 334 full option 335 base option អញ្ចឹង3គ្រឿងនេះបងប្អូនស្រឡាញ់មួយណាដែរបាទបងប្អូនគៀកចូលឆ្នាំហើយអញ្ចឹងវឺតវឺតឡើងបើស្រឡាញ់ប្រភេទ330រុះរាន់ឡើងទាំងអស់គ្នាមាន base មាន full មាន04មាន05អូហូយបាទនេះ OK តោះឥឡូវកុំឲ្យសាំញ៉ាំញោមញីយូរទៅមើលភិនភាគឡានជាក់ស្ដែងជាមួយនឹងខ្ញុំទាំងអស់គ្នាអូយបងប្អូនបាទលើកនេះគឺមកហ្មង3ហ្មងបាទ មុំមុំចក្រានណាំបាយហ្មងញាក់អាសាច់អានេះផ្សែងបរិយផ្សែងបរិយ05 05ប៉ុង1 base option អូហូយបាទចាប់អារម្មណ៍ជាងគេត្រង់នេះ BE ញាក់សាច់សាហាវអាយយផ្សែងបរិយអញ្ចឹងបងប្អូនដែលជា fan ពណ៌330ផ្សែងបរិយថ្មីនៅខ្លាញ់គោអញ្ចឹង អូយបាទជាតិណាស់បងប្អូនបាទជាតិមែនតែននេះសុំតែនេះដោយសារតែខ្ញុំអត់ទាន់បានរៀបចំវាយសារ៉ាវាយអីទេណាបាទ330មាន10000ក្រាស់20000តិចតួចអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តអាចសាកសួរតម្លៃឬក៏អាចចង់មើលរូបភាពជាក់ស្ដែងបាទតើតើនៅសេវាកម្មបងរំលោះឬក៏ទិញចលុយសុតវាយដូសេរីអីធីអូតូគឺមានគ្រប់សេវាកម្មតែម្ដងឥឡូវចេះខ្ញុំឲ្យមើលភិនភាពមកជុំមើលឲ្យមួយញ៉ែតមើលឈៀកមើលពុនផ្លូវតិចមកមួយញ៉ែត MC ណាអញ្ចឹងមួយញ៉ែត MC នេះគឺខ្ពស់មែនតើបាទញ៉ែត MC មួយទៀតធំជាងហ្នឹងខ្ពស់ជាងហ្នឹងទៀតបាទសដី OK បាទឈៀកពុនផ្លូវពុនផ្លូវបងហើយស្រាប់បាទសំខាន់យើងបានផ្សែងបរិយបន្ទាប់ពីសមកគឺផ្សែងបរិយហើយបាទពណ៌ទឹកមាសពណ៌សជាប្រភេទរថយន្តដែលយើងលក់ដាច់ច្រើនជាងគេណាបាទអូហូយបាទញាក់សាច់ហ្មងបាទសំខាន់កម្រាលជើង VIP កម្រាលតាប់ឡូបាទស្រោមពុកមួយឈុតថ្មីរបស់គេមែនអញ្ចឹងខ្ញុំឲ្យមើលត្រួសត្រាសមកជុំទៅបងប្អូនស្រឡាញ់ពេញចិត្តចាប់អារម្មណ៍មួយណាអាច comment ជាលេខទូរស័ព្ទឬក៏ join link Telegram បាទឬក៏ chat ចូល page ក៏បានដែរបាទគឺងាយស្រួលមែនតើ base option ត្រង់ថាបើសិនជា full ពេញវាមានទូរទស្សន៍លើអញ្ចឹងបាទទឹកបញ្ចគៀងហើយអានេះគឺ base option 05ប៉ុង1ញាក់សាច់បងប្អូនណាបាទអូហូយបាទញាក់សាច់ហើយសម្រាប់មួយគ្រឿងនេះវិញ04 full option ពេញ OK ឥឡូវចង់ដឹងថា full option ពេញនៅកន្លែងណាឥឡូវខ្ញុំឲ្យមើលភិនភាគមកជុំសិនបាទជាគៀងរបស់គេគឺនៅសំណុំសេនទាំងអស់បាទទឹកបាញ់ជាគៀងបាទស្លាកលេខ 2W ស្លាកលេខធម្មតាទេតែឡានមិនធម្មតាទេបងប្អូនបាទមិនធម្មតាត្រង់ម៉េចបាទឥឡូវមកមើលខាងក្នុងមួយខ្ញុំមកបាទអានេះក្នុងលឿងហ្នឹងមិនមែនស្បែកពុកដេថ្មីទេណាបាទក្នុងលឿងស្បែកពុកសេនសំណុំសេនបាទតាប់ឡូបាទមញ៉េគឺយើងអត់ទាន់ឡើងយល់ផែនប៉ុណ្ណាប៉ុណ្ណឹងគឺភ្លឹងតែម្ដងបាទឥឡូវចេះចង់ដឹងថា full នឹងមានអីខ្លះខ្លះបាទ full នេះមានត្រង់ថាទូទស្សន៍លើនេះបាទឃើញទេបាទអញ្ចឹង full option វាមានអាហ្នឹងថ្មីបងប្អូនបាទអានេះថ្មីរបស់គេមែនបាទ04 full option ពេញពណ៌ទឹកមាសចាញាក់សាហាវហ្មងស្រឡាញ់ពេញចិត្តពិចារណាគិតគូរមើលមួយគ្រឿងនេះបានហើយយ៉ាងតិចទៀតខ្ញុំឲ្យមើលខណោះមកជុំហើយនេះ04ដែរ04 base option អាយអត់មានពាក់កណ្ដាល full ទេណា base option base option រហូតដល់2 full ពេញមួយញ៉ែកប់សេរី AV 49កៅគុតឡានថ្មីមែនតើអញ្ចឹងបងប្អូនហើយបាទលើកនេះគឺខ្ញុំមកម្ដង4គ្រឿងមួយញ៉ាត់ MV ទេណាមួយញ៉ាត់ MC ទេអូជាប់ឡុកឥឡូវមើលភិនភាពប្រជុំណាបាទជាប់ឡុកបងប្អូនណាបាទឆ្លាញ់ពេញចិត្តអាចគិតគូរពិចារណាមើលមួយគ្រឿងពីរគ្រឿងបីគ្រឿងនេះបានបាទហើយខ្ញុំមានវគ្គបន្តបងប្អូនឥឡូវអញ្ចឹងមិញដោយសារតែខ្ញុំថត Tundra ហើយមួយឈុតឥឡូវខ្ញុំសម្រាប់ចិត្តថាផុស330មុនបន្ទាប់មកចាំខ្ញុំតម្លាក់វីដេអូ Tundra ថែមមួយទៀតពីលើហើយមានវគ្គដូចរឿងហ្នឹង OK បាទអានេះបេះអបេះញាក់សាហាវរបស់គេហ្នឹងណាបាទរៀបចំឲ្យស្រាប់កម្រាលជើងកម្រាលតាប់ឡូបាទណាសេតចំពោះ3គ្រឿងនេះបងប្អូនបងរំលោះចូលរួមត្រឹមតែ10ឬក៏15%នៃតម្លៃឡានទេអាចស្នើបានក្នុងអំឡុងចូលឆ្នាំនេះធីអូតូមានការ promotion ជាច្រើនសន្ធឹកសន្ធាប់រាល់អតិថិជនទិញលុយសុទ្ធបងរំលោះវ៉ៃដូសេរីមានការ promotion គឺអស់ស្ទះហ្មងបាទបញ្ចុះតម្លៃថែមកដោឈុតតូចឈុតធំអូច្រើនណាស់មានសន្លឹកឆ្នោតផ្សងយកឡានអូយរាប់អស់ហើយបងប្អូនបាទអញ្ចឹងស្រឡាញ់ពេញចិត្តមួយណាអាចពិចារណាតាក់ទងមកបានតាន់មានការ promotion ក្នុងអំឡុងចូលឆ្នាំខ្មែរយើងខាងមុខនេះនៅសល់ថាមួយខែជាងទៀតទេជាងមួយខែទៀតទេអញ្ចឹងបាទស្រឡាញ់ពេញចិត្តប្រភេទ330ជាលក្ខណៈគ្រួសារថ្លៃធ្នូបាទមកអែមអញ្ចឹងតាក់ទងនឹងព័ត៌មានលម្អិតអាច chat ចូល page ក៏បានបាទ join link Telegram ក៏បាន។ chat join link Telegram បាទ comment ចូលនេះក្រុមការងារនឹងតាក់ទងទៅពុកម៉ែបងប្អូនហាស់តន់ចិត្តបាទតាក់ទងនឹងសេវាកម្មបងរំលោះបាទទិញលុយសុទ្ធវាយដូសេរីអីធីអូតូគឺអែមបាទចង់បានលឿនលឿនឡើងបងប្អូនបាទចង់បានឡានស្អាតគុណភាពទំនុកចិត្តសេវាកម្មលឿនកុំភ្លេច T Auto។